អស់រយៈពេលជាច្រើនឆ្នាំមកហើយដែលរដ្ឋាភិបាលកម្ពុជាមិនបានបង្ហាញព័ត៌មានជាក់លាក់អំពីទំហំដីសម្បទានសេដ្ឋកិច្ចដែលបានផ្ដល់ទៅក្រុមហ៊ុនឯកជនយ៉ាងណាក្ដីតាមរបាយការណ៍របស់អង្គការលីកាដូគិតត្រឹមខែកញ្ញាឆ្នាំ2023ដីទំហំប្រមាណជាង2លានហិកតានៅទីតាំងចំនួនជាង300ផ្សេងគ្នាត្រូវបានអាជ្ញាធរផ្ដល់សម្បទានទៅក្រុមហ៊ុនឯកជនដែលអាចមានរយៈពេលរហូតដល់ទៅ50ឆ្នាំតាមទិន្នន័យដែលអង្គការក្នុងស្រុកមួយនេះបានចំណាយពេលប្រមាណប្រមូល5ឆ្នាំឲ្យដឹងថាដីសម្បទានប្រមាណជាង 50% ត្រូវបានប្រគល់ឲ្យទៅក្រុមហ៊ុនក្នុងស្រុកដែលកាន់កាប់ដោយអង្គការធំធំស្និទ្ធនឹងគ្រួសារឬបកកាន់អំណាចជាង 40% គ្រប់គ្រងដោយក្រុមហ៊ុនវៀតណាមចិនម៉ាឡេស៊ីថៃកូរ៉េនិងសិង្ហបុរីតាមប្រភពដដែលដីសម្បទានជាង 16% នៅ55ទីតាំងគឺជារបស់ក្រុមហ៊ុនវៀតណាមដោយមួយចំនួននៅខេត្តភាគឦសានគៀកឬជាប់នឹងព្រំដែននៃប្រទេសក្បែរខាងកម្ពុជាមួយនេះហើយមានជាង 1.5% ស្ថិតនៅ13ទីតាំងមិនស្គាល់អត្តសញ្ញាណក្រុមហ៊ុនខណៈ 3.2% នៃដីសម្បទានស្មើនឹង 5,870 គីឡូម៉ែត្រការ៉េត្រួតលើតំបន់ការពារគោលនយោបាយសម្បទានដីសេដ្ឋកិច្ចត្រូវបានដាក់ចេញដើម្បីជំរុញការអភិវឌ្ឍបង្កើនជីវភាពពលរដ្ឋក្នុងតំបន់និងចំណូលរដ្ឋប៉ុន្តែគោលនយោបាយនេះបានប៉ះពាល់ដល់ពលរដ្ឋក្រីក្រដែលរស់នៅនិងអាស្រ័យផលក្នុងតំបន់ទៅវិញបន្ថែមពីលើនេះបញ្ហាវិវាទដីធ្លីនិងការបណ្ដេញចេញដោយបង្ខំបានចាប់កើនឡើងទន្ទឹមគ្នានឹងការបាត់បង់គម្របព្រៃឈើរាប់សែនហិកតាក្រោមវត្តមានក្រុមហ៊ុនដែលទទួលបានសម្បទានដីសេដ្ឋកិច្ចដែលផ្ដល់ប្រាក់ចំណូលចូលរដ្ឋ5ដុល្លារក្នុងដីទំហំ1ហិកតាគេហទំព័រ Mangkabe បានចុះផ្សាយនៅចុងឆ្នាំ2023ថាគ្រួសារពលរដ្ឋនៅទីជនបទដាច់ស្រយាលរាប់ពាន់គ្រួសារដែលភាគច្រើនជាជនជាតិដើមភាគតិចបានរងការបណ្ដេញចេញហើយគម្របព្រៃឈើប្រមាណ 40% ត្រូវបានបាត់បង់បញ្ហានេះត្រូវបានអ្នកឃ្លាំមើលលើកឡើងថាដោយសារការគ្រប់គ្រងមិនត្រឹមត្រូវចំពោះក្បាលដីសម្បទានរាប់ម៉ឺនហិកតាដែលរដ្ឋាភិបាលបានកាត់ជ្រៀលទៅឲ្យក្រមអភិជនធ្វើការអភិវឌ្ឍក្រោមគោលនយោបាយសម្បទានដីសេដ្ឋកិច្ចតាមប្រភពដដែលរដ្ឋាភិបាលបានបរាជ័យក្នុងការអនុវត្តគោលនយោបាយនេះក្នុងគោលដៅលើកស្ទួយជីវភាពពលរដ្ឋជុំវិញតំបន់និងសេដ្ឋកិច្ចជាតិប្រកបដោយនិរន្តរភាពផ្ទុយទៅវិញរដ្ឋបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរនៅប្រព័ន្ធអេកូឡូស៊ីព្រៃឈើក្នុងប្រទេសដោយសារការបើកឈូសឆាយដីព្រៃដើម្បីដាំដំណាំដែលភាគច្រើនមិនឃើញលេចចេញជាផ្លែផ្កាក្រុមអ្នកការពារសិទ្ធិមនុស្សនិងសិទ្ធិដីធ្លីបានចាត់ទុកគោលនយោបាយសម្បទានដីសេដ្ឋកិច្ចជាបរាជ័យដ៏ធំធេងរបស់រដ្ឋាភិបាលដោយសារគោលនយោបាយនេះបានបើកឲ្យមានការកាប់បំផ្លាញព្រៃឈើការបណ្ដេញចេញដោយបង្ខំនិងការរំលោភសិទ្ធិមនុស្សប៉ុន្តែហុចប្រយោជន៍ទៅបុគ្គលឬក្រុមហ៊ុនឯកជនពីអាជីវកម្មលើសម្បត្តិធម្មជាតិធនធានរ៉ែនិងដីធ្លីទៅវិញតាមរបាយការណ៍វិភាគរបស់អង្គការ Global Forest Watch បង្ហាញថាព្រៃឈើជាង 7,700,000 ហិកតាត្រូវបានបាត់បង់ក្នុងដីសម្បទានសេដ្ឋកិច្ចទំហំ2លានហិកតាគិតចាប់ពីឆ្នាំ2001ដល់ឆ្នាំ2022ជុំវិញបញ្ហានេះដែរអង្គការ Global Witness បានចេញរបាយការណ៍មួយក្នុងឆ្នាំ2009ដោយហៅកម្ពុជាថាជាប្រទេសសម្រាប់លក់ឬ Country for Sale ដោយសារក្រោយពីការកាប់ព្រៃឈើធ្វើអាជីវកម្មក្រមអភិជនបានពង្រីកពាណិជ្ជកម្មរបស់ពួកគេគ្រប់រូបភាពលើទ្រព្យសម្បត្តិរបស់រដ្ឋដែលមានដីធនធានរ៉ែជលផលកោះនិងដីឆ្នេរជាដើមក្នុងឆ្នាំ2019រដ្ឋាភិបាលបានប្រកាសកំណត់គោលដៅចុះបញ្ជីដីនៅទូទាំងប្រទេសរាប់ទាំងដីសហគមន៍ជនជាដើមភាគតិចឲ្យបាន 100% នៅមុនឆ្នាំ2021
ខណៈនាឆ្នាំនោះការចុះបញ្ជីដីសម្រេចបាន 74% ស្មើនឹង 5 លាន 2 សែនក្បាលដីការប្រកាសនេះគឺបន្ទាប់ពីបញ្ហាវិវាទដីធ្លីបានផ្ទុះឡើងស្ទើរពាសពេញផ្ទៃប្រទេសយ៉ាងណា5ឆ្នាំក្រោយមកគឺនៅខែកុម្ភៈឆ្នាំ2024ក្រសួងដែនដីនគរូបនីយកម្មនិងសំណង់របស់រដ្ឋមន្ត្រីថ្មីលោកអៀងសុផាឡែតបានប្រកាសជាថ្មីថាអាជ្ញាធរនឹងបញ្ចប់កិច្ចការវាស់វែងនិងចុះបញ្ជីដីឲ្យអស់មុនឆ្នាំ2029ខណៈក្បាលដីដែលនៅសល់មានចំនួន5លានក្បាលដីករណីវិវាទដីធ្លីក្នុងប្រទេសកម្ពុជាដែលខ្លះបានអូសបន្លាយរាប់សិបឆ្នាំភាគច្រើនពាក់ព័ន្ធនឹងក្រុមហ៊ុនក្រាក់ក្រាក់ដែលស្និទ្ធនឹងមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលហើយពលរដ្ឋក្នុងវិវាទភាគច្រើនត្រូវបាត់បង់ដីធ្លីផ្ទះសម្បែងស្រែចម្ការដីព្រៃធ្លាប់អាស្រ័យផលនឹងត្រូវបង្ខំចិត្តតាំងទីលំនៅថ្មីដែលនៅឆ្ងាយពីកន្លែងដែលពួកគេងាយស្រួលប្រកបរបរចិញ្ចឹមជីវិតនិងក្រុមគ្រួសារទន្ទឹមគ្នានោះរាល់ការប្តឹងតវ៉ាពលរដ្ឋតែងត្រូវរងការចោទប្រកាន់ផ្លូវច្បាប់ជាប់ពន្ធនាគារការគំរាមកំហែងនិងការរត់ភៀសខ្លួនជាដើមជុំវិញបញ្ហានេះគេមិនធ្លាប់ឃើញឡើយនៅករណីរដ្ឋាភិបាលផ្ដល់ដំណោះស្រាយជាដីសង្គមឯកពលរដ្ឋដែលគ្មានទីជម្រករស់នៅសមរម្យខុសពីជនជាតិវៀតណាមដែលរស់នៅយ៉ាងអនាធបត័យលើផ្ទៃបឹងទន្លេសាបរាប់ពាន់គ្រួសារត្រូវបានអាជ្ញាធរស្វែងរកដីគោកឲ្យពួកគេរស់នៅនិងមានការទំនុកបម្រុងពីសមាគមវៀតណាមដោយឡែកការផ្ដល់ដីសម្បត្តិទៅឲ្យក្រុមហ៊ុនវៀតណាមនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសវៀតណាមខ្លួនឯងក្នុងខេត្តរតនគិរីនិងស្ទឹងត្រែងត្រូវបានគេមើលឃើញថាគឺជាហានិភ័យនៃការចូលតាំងទីលំនៅដោយស្ងាត់ស្ងាត់របស់និគមជនជាតិវៀតណាមដែលធ្វើឲ្យប៉ះពាល់ដល់បូរណភាពទឹកដីរបស់កម្ពុជាសំណួរមួយចំនួនត្រូវបានចោទឡើងហេតុអ្វីបានជាវិបត្តិដីធ្លីបន្តកើតមាននិងអូសបន្លាយដូច្នេះទោះកម្ពុជាត្រូវបានគេមើលឃើញថាមានផ្ទៃដីនៅទំនេរធំល្វឹងល្វើយនិងប្រកបដោយសក្តានុពលហេតុអ្វីបានជារដ្ឋាភិបាលមិនផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចដល់ពលរដ្ឋក្រីក្រគ្មានទីជម្រកគណៈរដ្ឋធម្មនុញ្ញកម្ពុជាចែងថារដ្ឋត្រូវធានាឲ្យពលរដ្ឋមានទីលំនៅសមរម្យហេតុអ្វីរដ្ឋផ្ដល់ដីទៅឲ្យក្រុមហ៊ុនអភិវឌ្ឍតែមិនផ្ដល់ដីឲ្យពលរដ្ឋអាស្រ័យផលហេតុអ្វីបានជារដ្ឋាភិបាលផ្ដល់សម្បត្តិដីសេដ្ឋកិច្ចទៅក្រុមហ៊ុនឯកជនលើផ្ទៃដីដែលភាគច្រើនជាគម្របព្រៃឈើក្បែរតំបន់ការពារនិងសម្បូរធនធានរ៉ែតើគោលនយោបាយសម្បត្តិដីសេដ្ឋកិច្ចបានជួយជីវភាពពលរដ្ឋក្រីក្រជំរុញកំណើនសេដ្ឋកិច្ចជាតិឬបើកឱកាសដល់ក្រុមអភិជនបុគ្គលមានអំណាចនិងក្រុមអង្គការកេងប្រយោជន៍ពីធនធានធម្មជាតិធនធានព្រៃឈើរ៉ែនិងច្បាមយកដីទុកជាកម្មសិទ្ធិនាងខ្ញុំប៉ាសុខេង VOD